ียงดาพระดำเนียนพระเพียรอังโนพระอังเจียพระอารหันต์ดอกประสาตรงตราดังเนื้อไงยะทอแตงปวงดอยประไปจอมปวดพระอังอัดเรียนครูอาจารย์นาพระดาวព្រះអង្គឡើយសរណានទាញឆាមិធម្មៈសរណានទាញឆាមិសង្ឃាំងសរណានទាញឆាមិខ្ញុំព្រះករុណាសូមបលនៅព្រះគុណយ៉ាងបេធម្មៈសរណានទាញឆាមិយ៉ាងបេសង្ឃាំងសរណានកេឆាមិខ្ញុំព្រះករុណាសូមតតនៅព្រះពុនព្រះធម៌ព្រះសង្ឃជាទីបន្ទិរលាជាគំរូបីតតេយ៉ាងបេធនទាំងសរណានកេឆាមិតតេយ៉ាងបេញាងសរណានកេឆាមិតតេយ៉ាងបេសំខាំងសរណានកេញឆាមិខ្ញុំព្រះករុណាសូមដល់នៅព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាទីបង្ទីរលាំងជាគំរូបីដងផងអន្តវេសញ្ចៈវិទ្យាសញ្ចៈសហសកេបញ្ចសត្តសហសានិញមិមិសេរសាអាហង្ខុងព្រះករុណាសុខក្រាបថ្វាយបង្គំនៅព្រះសម្មាសម្ពុទ្ធទាំងឡាយ8ព្រះអង្គផង12000ព្រះអង្គផង300000ព្រះអង្គផងដោយត្បូងរបស់ខ្ញុំព្រះករុណាទេបញ្ញាសញ្ចចតវេសតសហសកេវិសាណិណមេមិសេរសាអហង្ខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះសម្មាសម្ពុទ្ធទាំងឡាយ55ព្រះអង្គផង14000ព្រះអង្គផង10000ព្រះអង្គផងដោយត្បូងរបស់ខ្ញុំព្រះករុណាពុនភេតរសតេអន្តចន្ទាល័យសសហសកេវិសតេសតសហសានិញមិមិសេរសាអហង្ខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះមាសំពុនទាំងឡាយមុន4ព្រះអង្គផង48000ព្រះអង្គផង2000000ព្រះអង្គផងដោយត្បូងរបស់ខ្ញុំព្រះករុណាធម្មัญចសង្ខัญចអតរេអ្នកអ្នកមាសនេះខាងខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះផងនៅព្រះសង្ឃផងរបស់ព្រះសម្មាសម្ពុទ្ធទាំងឡាយដោយគោរពអ្នកមេការានុភាវេអ្នកអន់ថ្វាសម្ពេឧបន្តវេ
អនេកាអន្តរាយាបេវិនាសន្តោអាសេសតោដោយអនុភាពនៃកិរិយាអ្នកមាសិកាវាយបង្គំសូមឲ្យកំចាត់បងនៅឧបទ្រមទាំងឡាយទាំងពួងទាំងសេចក្តីអន្តរាយឡាយជាអណៃក៏ចុះឲ្យវិនាទៅកំបីមានសេសល់ឡើយអាមេន